នាងមានរឿងអីទៅនាងបានលុចចូលសមុទ្រដើម្បីទៅជួយអ្នកប្រុសតែគួយខ្លាំងណាស់ពួកយើងព្យាយាមហាមនាងដែរក៏ប៉ុន្តែវាជាវាសនារបស់នាងអ្នកប្រុសមិនត្រូវបន្ទោសខ្លួនឯងនោះទេណាពូនិយាយថាម៉េចសេយូកាត់អីនឹងលោតតាមខ្ញុំហ៎មណាទីនាងមណាទីអ្នកខ្ញុំចង់ទៅរកនាងអ្នកប្រុសជប់លេខខ្លួនចឹងទៀតអ្នកប្រុសអ្នកប្រុសមកខ្ញុំទៅប្រុសធ្វើប្រហែលនាងក៏មិនស្លាប់ដែរជប់ទៅអ្នកប្រុសអ្នកប្រុសនាងទៅហើយយើងលុបផែននេះឲ្យគេទៅអ្នកប្រុសវាក៏ឡងផុតហើយល្បងល្បងណែខ្ញុំទៅល្បងមានផ្លូវទេអេល្បងស្ដាប់ណាល្បងខានហូបអីពេលថ្ងៃហើយព្រោះតែខំខ្ញុំនៅក្នុងពោះនេះខ្ញុំមិនសប្បាយចិត្តទេពេលល្បងបង្អត់អាហារខ្លួនឯងនោះឯងនឹងចេះគិតដែរស្ងៀមហាញតាបង្អត់អាហារបានតែលបងមិនអាចឈប់ដេកបានទេបងចង់ខំខ្ញុំនៅក្នុងនេះហេគ្មានផ្លូវទេមកទ្វារទៅទ្វារមកទ្វារមកទ្វារមកទ្វារទៅមកទ្វារព្រាមចាំមកទ្វារចាំមកទ្វារទៅមកទ្វារទៅមកទ្វារចាំមកទ្វារចេញមកនៅលាក់ខ្លួនដដាទៀតមកទ្វារទៅអាកំសាឆ្លងទៀតមកទ្វារទៅឆ្លងទៀតឲ្យចេញមកព្រាមចាំមកទ្វារមកទ្វារឲ្យកពុះធ្វើចាំចេញទៅមកទ្វារធ្វើស្អីចេញបើចេញមកឲ្យចាំឡើងមកទ្វារអូចេញហើយបងចេញមកពូលោកត្រូវការអីនាងវាយយើងនាងថាឲ្យតែជួបយើងវាយយើងទៀតអូននៅណាឥឡូវហ៎សត្វស្នាមស្បែកជើងមើលកុំជ្រុលហួសហាត់ពេកយោឲ្យកើស្អីនឹងហ៎អញចង់វាយជើងដែរវាយយើងវាយមកវាយកន្លែងទៅវាយមកចង់វាយមកដៃវាយមកវាយទៅវាយអីអីដបងអាចងៃជួយចង់វាយអាចងៃវាយចាំមិនចាំដល់វាម្នាក់វាទៅវាយចង់វាយចង់វាយវាយចិត្តអាយុវាយទៅអាយុសម្រាប់វាទៅអើអាយុសម្រាប់វាទៅងាប់ប្លុកវាទៅវាយវាទៅវាយវាទៅវាយវាទៅចិត្តវាយវាត់ដាក់ទៅអើចិត្តទៅអើពួកឯងបិទដួលចុះនាំគ្នាចុះមកទៀតមកអើមកពួកលោកហ៊ានមកទៀតខ្ញុំនឹងវាយទៀតអូយអាយទៅសៀជូហ្នឹងវាឆ្ងាញ់ណាស់ខ្ញុំនឹងថាពូលីសកុហកខ្ញុំនាងមិនបានទៅចោលខ្ញុំទេខ្ញុំត្រឡប់មកវិញដើម្បីជួយលោកម៉េចក៏លោកល្ងងយ៉ាងនេះអញ្ចឹងខ្ញុំមាននាងជួយខ្ញុំហើយនាងពិតជាចង់ចេញទៅមែនណាអ្នកណានិយាយនាងមិនទៅទេអញ្ចឹងគ្រួសាររបស់នាងមិនបារម្ភពីនាងទេគឺខ្ញុំអត់មានគ្រួសារទេ
នាងបើនាងអត់មានកន្លែងនៅនឹងដឹងពីស្ថានភាពខ្ញុំហើយទោះបីខ្ញុំមិនជោគជ័យប៉ុន្តែខ្ញុំមិនអត់ឃ្លានស្លាប់ទេខ្ញុំអាចនឹងមានអាហារធម្មតាឲ្យនាងហូបបើនាងមិនប្រកាន់ទេលោកបញ្ចិតខ្ញុំហ៎ហើយនេះក៏នាងសួរអញ្ចឹងមកអត់ទេហេតុអីហេតុអីខ្ញុំគួរនៅនោះបើខ្ញុំពេញចិត្តនាងនាងនៅមែនទេមិនអីទេមិនបាច់ខ្មាស់ទេខ្ញុំមិនអាចមានដំណាក់ដំណងស្នេហានៅក្នុងស្ថានភាពបែបនេះជាដាច់ខាតខ្ញុំជាមនុស្សដែលមានរឿងច្រើនខ្ញុំមិនអាចមើលថែខ្លួនឯងបានផងខ្ញុំមានសិទ្ធអីមកពេញចិត្តនរណាឲ្យគេមកស្រឡាញ់ខ្ញុំនោះគឺខ្ញុំមិនខ្លាចក្រទេខ្ញុំអាចតស៊ូបានហើយខ្ញុំហូបក៏មិនច្រើនដែរនាងកំពុងនិយាយថានាងនឹងនៅតាមនេះអូសិយូនាងប្រកាសហើយថានាងនៅខ្ញុំចង់សុំនាងរៀបការសិយូខ្ញុំបាយយូស៊ូសុំសម្បត្តិចំពោះមេថាទោះបីជាមានឬក៏ក្រឈឺឬក៏ជាខ្ញុំនៅស្មោះត្រង់ស្មោះស្ម័គ្រនៅជាមួយនឹងថាម្នាក់គត់អត់មាន2 3អីទេសិយុងនឹងរៀបការជាមួយខ្ញុំទៅនឹងព្រមទេមកទៅដៃមួយនឹងជឿរបស់ខ្ញុំហើយនឹងរៀបការជាមួយខ្ញុំហើយចូសតាពួកយើងទៅណាទៅរកមិត្តរួមថ្នាក់ចាស់របស់បងជាងកាត់ដេរមែនទេត្រូវហើយទោះបីជាពួកយើងនឹងរៀបការធម្មតាបងនៅតែធ្វើអ្វីមួយសម្រាប់អូនបងចង់ឲ្យអូនពាក់ឈុតរៀបការស្អាតបំផុតនៅសៀងហៃពីពេលនេះតើអូនចង់ពាក់ឈុតស្អាតបំផុតនៅសៀងហៃនេះត្រូវហើយឈុតស្អាតបំផុតនៅសៀងហៃត្រូវបានស្លៀកដោយប្រពន្ធរបស់ខ្ញុំដែលស្អាតជាងគេលើលោកចូលទៅនេះជាហាងកាត់ដេរមិត្តភក្តិរបស់បងស្វាគមន៍មកកាន់ហាងពួកយើងអ្នកតាពីចង់បំពេញអីដែរថការបស់លោកនៅទីចាំតិចថការថការតាំងតនៅទីនេះចនិចអើប៉ៃយូស៊ូអើលោកមកជាជិនយើខានជួសគ្នាគឺនៅតែសង្ហាដដែលឯងនេះប្រហែលថ្ងៃមុនពេលដែលយើងបានជួសគ្នាឯងមកតែម្នាក់ឯងទេឥឡូវមកពីរនាក់អូនេះជាគូដណ្ដឹងរបស់ខ្ញុំសៀយូនៅនេះសៀយូអ្នកនាងស៊ីយូខ្ញុំគ្រីស្តាសនិចយេអូយណេះឯងតាំងទៀតហើយអើអូនសំដៅមើលបន្តិចណាបាទអ្នកនាងចង់ដើរមើលកន្លែងណាក៏បានដែរឯងរកសងសាបានស្អាតណាអូស្អាតណាខ្ញុំក៏រំភើបចិត្តដែរលបងឈិនជុនខ្ញុំឲ្យលបងជួយកាត់ឈុតនឹងរូបរៀបការឲ្យពួកយើងណាឯងបារម្ភមនុស្សត្រូវហើយគឺខ្ញុំមានកណាត់ទើបនឹងមកដល់ថ្មីពេញចិត្តមួយណារើសយកមួយនឹងទៅអូខ្ញុំមិនគួរសំទេមិនអីទេកុំភ្លេចជើងខ្ញុំហូបការផងណាអញ្ចឹងខ្ញុំនឹងទទួលសំណើរបស់លោកហើយណាសៀយូអូនពេញចិត្តមួយណារើសយកទៅណាអូនរើសមើលខ្លួនឯងទៅលោកបងជិនថ្ងៃនេះហេតុអីលោកបងមកទីនេះដល់ផ្ទាល់ខ្ញុំមកយកកបាត់ករបស់ខ្ញុំកបាត់កលោកបងក្រអស់សៀវភីមកយកទៅបានហើយមិនបាច់មកខ្លួនឯងក៏បានដែរហើយនិយាយចឹងចាំខ្ញុំណែនាំមកស្គាល់គាត់ជាមនុស្សល្បីឈ្មោះជិនស៊ិនជាង
ឯចំណាយគេម្នាក់នេះគឺសៀវប៉ៃដឹកខ្ញុំធ្លាប់និយាយប្រាប់លបងកាលពេលលើកមុននោះឯងកំពូលបិសាចឈ្មោះថាជិនស៊ីជាងបានលេចមុខនៅសៀងហៃហើយគេដើរប្រមូលគុជបិសាចរបស់យើងសម្រាប់ជីវិតរបស់គេទីបំផុតយើងបានជួបគ្នាហើយលោកជិនគឺគាត់គឺជាអ្នកចិត្តខាងរបស់ខ្ញុំគឺគាត់ពុទ្ធិកម្មត្រូវស្នាដៃរបស់ខ្ញុំខ្លាំងណាស់អើក៏អមែនហើយខ្សែក្រវ៉ាត់របស់លោកសូមចាំមកផ្លែតថ្ងៃក្រោយបើលោកមានបញ្ហាអីលោកអាចទៅរកខ្ញុំនៅឯពមៀនពូស៊ូបានអូបាទខ្ញុំសូមអរគុណលោកហើយខ្ញុំទៅសិនហើយពេលនេះខ្ញុំកំពុងចិញ្ចឹមត្រីមួយក្បាលវាគិតតែពីលុតចេញពីចានដោយលោកដឹងហើយសត្វត្រីវាមិនអាចរស់នៅដឹកគ្មានទឹកបានទេអចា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 មែនអចាបើអចាអចាដល់លំចាស់បៃខ្ញុំប្រាជ័យទៀតហើយគឺអាលឥតនោះវាមិនដឹកបានស្រីមកពីណាទេឲ្យតែឃើញពួកយើងវាយរហូតយើងមិនដៃគូយើងទេវាយពួកខ្ញុំឡើងពកមុខមើលមុខខ្ញុំមើលសុំទុកជីវិតខ្ញុំផងលោកចាប់បៃលោកចាប់បៃនេះជាឱកាសចុងក្រោយពីលោកម្ចាស់របស់យើងបើឯងមិនអាចយកកំពុងផែនោះបានទៀតទេឯងនឹងត្រូវស៊ីក្របកំភ្លើងនេះជាមិនខានទេអាកូនអើយខ្ញុំយល់ហើយកុំបារម្ភអីលើកនេះខ្ញុំធ្វើឲ្យបានល្អចេញទៅណែហើយដល់គ្នាមកឆ្នៃទាំងកណ្ដាលថ្ងៃត្រង់បែបនេះវិញមិនដឹងទេយើងគួរទៅតាមនាងទៀតនាងដោះសម្លៀកបំពាក់ទៀតផងអីបុកក្លត់ចូលទៅសម្បត្តិចឹងណាឯងទៅរកអាល្អិតនោះអីមកវិញធ្វើអីអាយ៉ាឈប់ខឹងទៅបងប្រុសល្អរបស់ខ្ញុំខ្ញុំត្រឡប់មកជួបលោកបងហាញ់តាឯងគិតថាឯងនិយាយផ្អែមបែបនេះឯងអាចលួងខ្ញុំបានអេមិនឈួននោះបោះបងឯងចោលហើយឃើញទេខ្ញុំប្រាប់ថាម៉េចមនុស្សគឺតែងតែប្រដៅចិត្តចនិចខ្ញុំប្រាប់ឯងយូរហើយអត់ទេអត់ទេខ្ញុំមកទីនេះដើម្បីប្រាប់បងថាខ្ញុំនឹងរៀបការជាមួយនឹងប៉ាយូស៊ូហើយរៀបការឯងលប់សតិហើយស្មារតីត្រីបាត់បងត្រឹមតែ7វិនាទីឯងពួកយើងជាបិសាចតាមប្រវត្តិបិសាចនៅជាមួយមនុស្សគឺបានសុកដែរទៀតបងប្រើខ្ញុំដឹងហើយប៉ុន្តែហេតុអីពួកយើងរស់នៅជាមួយគ្នាមិនបានក្រែងថ្ងៃណាមួយពួកយើងអាចប្រសើរជាងពីត្រីមែនទេមានការស្រឡាញ់នឹងស្រឡាញ់អ្នកដតីគេបណ្ដឹងថាឯងជាត្រីទេពេលឯងចេញរោគរៀងត្រីនៅចំពោះមុខគេគេនឹងដេញឯងចោលហើយខ្ញុំនឹងផ្ដាច់ទំនាក់ទំនងជាមួយបងបើសិនជាបងនៅតែធ្វើផ្ដេសផ្ដាសផ្ដាច់ទំនាក់ទំនងឯងចង់ផ្ដាច់ទំនាក់ទំនងយើងព្រោះអាល្អិតនោះយើងគិតថាឯងធំឆ្អឹងពេកហើយយើងធ្លាប់បានជួបមនុស្សដូចជាប៉ៃយូស៊ូនោះច្រើនមកហើយមានតែតាមម្នាក់ល្អទេម្យ៉ាងទៀតមុនឯងរៀបការជាមួយគេឯងត្រូវជិនស៊ិនជាងទៅចាប់បានមិនខានខ្ញុំបានជួបគេហើយ
គេពិតជាគួរឲ្យខ្លាចណាស់ប៉ុន្តែខ្ញុំចង់នៅជាមួយយូស៊ូទោះបីជាស្លាប់ក៏ខ្ញុំមិនបាយពីគេដែរបងប្រុសកុំបារម្ភពីខ្ញុំអីណាគេចាប់ខ្ញុំមិនបានទេណាស៊ីយូឯងមិនត្រូវតែនៅឋានមនុស្សទេហ៊ុយឃើញនាងលុចចូលសមុទ្រហេតុអីក៏នាងមកវិញអញ្ចឹងនៅពេលថ្ងៃចាស់នាងជាខ្មោចមែនទេវើយកុំនិយាយប្តីប្រដាក្នុងលោកនេះអត់មានខ្មោចទេតែខ្ញុំលើកថាខ្មោចទឹកនឹងស្លៀកកាអាវគឺនាងខ្មោចទឹកទៅដឹងអែនទេនេះដូចជាមិនត្រូវទីខ្មោចអត់មានស្មោលទេណាអញ្ចឹងនិយាយថានាងដឹកមិនទាន់ស្លាប់ទេនាងមិនមែនជាខ្មោចទេអញ្ចឹងនាងជាបិសាអាយុយបិសាទៅហើយទៅហើយទីណាមានបិសាចទីនោះប្រកាសជាមានជាងហើយគ្រូឆាប់បិសាចដល់ជំនាញម្នាក់ជឿនេះឆាប់នឹងអត់តល់តែបាននឹងត្រីអាំងលោកជាអ្នកណាខ្ញុំជាគ្រូឆាប់បិសាចលៀនសុនចេញមករកអាហារហូបខ្ញុំអត់មានអាហារទេប៉ុន្តែហេតុអីខ្ញុំធំក្លិនឆ្អាបត្រីយ៉ាងអញ្ចឹងហ៎បើលោកចង់ស៊ីវាចុះទៅចាប់ក្នុងសមុទ្រទៅអេប៉ុន្តែនៅមុខខ្ញុំគឺមានត្រីមួយទេបិសាចត្រីជឿនេះធ្វើឲ្យនេះស្គាល់ស្នាដៃរបស់ជើងម្ដងចាំមិនអាចបោះលោកខែខ្ញុំក៏មិនអាចធ្វើអីអាក្រក់នៅឋានមនុស្សដែរហេតុអីក៏លោកត្រូវចាប់ខ្ញុំនោះរឿងឋានមនុស្សនិងបិសាចបែងចែកគ្នាដាច់ស្រឡាញ់ណាពួកជើងគួរតែនៅតាមកន្លែងរបស់ពួកជើងរៀងខ្លួនចង់រត់ទេរត់ទៀតទៅឡែកខ្ញុំទៅជួយមកលេងទេហេតុអីលោកចង់ចាប់ខ្ញុំឡែកខ្ញុំរត់ទៅអាចាអាយុយអាយុយអាចុកអាយុយនឹងទៀតហើយលោកមានគ្រោះមែនទេលោកមិនដឹងថាអ្នកណាគួរចាប់ទេលោកនេះជាមិនដាច់ដល់នឹងទេចាំមកឈប់លៀមឈប់លៀមតើលោកអាចធ្វើអ្វីខ្ញុំបានស៊ីយូស៊ីយូតើណាបានចេះស៊ីយូស៊ីយូអ្ហ៎យ៉ាសោអូនតាណាតាយប់ជ្រើបែបនេះបើយ៉ាងឆាប់តែទៅម៉ាហ៎តាណាទៅគឺនាងល្បងនាងជាខ្មោចទឹកអញ្ចឹងបានជានាងខ្លាំងដល់ម្លឹងនេះជាបិសាចពួកអាចចោះធ្វើអីពួកអាចចោះធ្វើអីពួកលោកហ៊ានមកទៀតអីនេះខ្លាញ់ហើយហ៎ចង់វាយជើងដាក់មែនយេសូឆាប់រត់ទៅនាងថាចង់វាយជើងឯងចូលមកកុំកុំបដិបដាសោះណាចូលមកតុកអាយអូនណាអើយអូអូអូយយកអូលបងលបងយកមកលបងមកយ៉ាងអាយអូយអូលបងអើយបាញ់ពីលបងមិនទេលបងឯងបងអាយគាត់តែខ្លួនឯងហ្នឹងមិនឯងលបងលបងលបងអើយមិនបាញ់ពីឆាត់ទៅពេកគូខ្ញុំលបងចាំមិនហើយអូនចង់ស្លាប់តែមែនទេនោះគឺជាកំភ្លើងណាច
ាងសមត្ថឯងមិនចេះចាញ់ដូច្នេះឯងខ្លាចក៏ភ្លើងដែរតើបានទេអានឹងមីដីសាយ៉ាងមករត់លឿនទៅលឿនបងអញមកទៀតហើយអញជួយទៅអញចង់ចាំមិនចេញទៅយើងច្បងរបស់នាងហើយនិយាយបាននេះថាម៉េចយើងគឺជាបិសាចយើងនាំនាងត្រឡប់ទៅវិញចូលខោពីនាងទៅយើងប្រមានឯងទៅឆ្ងាយទៅសិយុទៅយើងយូសូអូនគឺជាបិសាចអូនក៏ហក់បងបងនៅចាំតែចម្រោះពាន់នោះបានទេត្រៃនោះគឺជាអូនបងដាក់ចំណៃឲ្យអូនយូរហើយប៉ុន្តែអូនបានប្រែខ្លួនជាមនុស្សដាក់បីកុហកបងឲ្យអូនសុំទោសសិយុសិយុទោះបីជាអូនជាមនុស្សឬក៏បិសាចបងគ្រាន់តែដឹងថាអូនគឺជាគូដណ្ដឹងរបស់បងពូជើងគឺបានកក់ឈុតរៀបការរួចទៅហើយបងចង់នាំអូនទៅហូបអាហារឆ្ងាញ់បំផុតនៅសៀងហៃបងចង់ទិញឈុតស្អាតបំផុតនៅសៀងហៃឲ្យអូនអូនត្រូវរបួសហើយបងនាំអូនទៅមន្ទីរពេទ្យទៅបានណាមកមកឯងឆ្លងទៀតអីពួកយើងគឺជាបិសាចត្រីបិសាចបិសាចពួកយើងគួរស្លាប់ក្នុងសមុទ្រដែលជាកន្លែងយើងឯងបិទមាត់ទៅនេះជាគូដណ្ដឹងរបស់ខ្ញុំណាវាមិនមែនស្រេចតែលោកមកជាតាមចិត្តនោះទេចិនសិនចាំងនាំខ្ញុំទៅរកគេតែគុណទីអីតើគេនឹងចង់បានគុណរបស់ឯងទេខ្ញុំមិនខ្វល់នោះទេខ្ញុំគ្រាន់តែចង់នៅជាមួយយូសូម៉ាម៉ាម៉ាបងទៅនាំអូនទៅរកគេមកតោះបងទៅជាមួយឯងដែរត្រង់ទៅហើយណាស៊ីយូចិត្តដល់ហើយត្រង់ទៅហ៎ស៊ីយូត្រង់ទៅត្រង់ទៅពូជឿមកដល់ហើយលូជីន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 ខ្ញុំសុំបងណាលោកជីនសុំជួយមើលនាងផងជួយមើលនាងផងខ្ញុំដឹងថាលោកអាចជួយនាងបានខ្ញុំអាចជួយបានថ្លៃព្យាបាលយកគុជរបស់នាងពាក់កណ្ដាលលោកជីនលោកអាចលើកលែងម្ដងបានទេលោកជីនខ្ញុំអាចចំណាយជាប្រាក់បានគឺខ្ញុំនឹងឲ្យមាសពេជ្រដែលលោកចង់បានគឺកុំយកគុជរបស់នាងនាងក៏ទើបទៅរកបានប្រហែលឆ្នាំប៉ុណ្ណោះបើមិនមានគុជពាក់កណ្ដាលនាងនឹងខ្លាយជាត្រីវិញហើយលោកជិនគាត់ទៅគិតមើលលោកជិនខ្ញុំសូមសុភ័ក្រអំបលលោកលោកជិនគុជពាក់កណ្ដាលមិនបាច់តវ៉ាទេលោកជិនអត់មានកន្លែងសម្រាប់ចរចាទេលោកជិនយកគុជខ្ញុំទៅយ៉ាងម៉េចដែរគឺខ្ញុំនឹងប្រមប្រគល់គុជពាក់កណ្ដាលឲ្យនាងបងប្រាយកគុជខ្ញុំទៅបងប្រាខ្ញុំខ្លាយជារូបរាងដែរខ្ញុំត្រូវការតែចានត្រីមួយប៉ុណ្ណោះបើបងខ្លាចជារូបរាងដើមបងមិនអាចរស់នៅកន្លែងនេះបានទេហេតុអីឯងនិយាយបែបនេះក្មេងល្ងង់បើឯងខ្លាចជាត្រីឯងអាចរៀបការជាមួយគេយ៉ាងម៉េចទៅទោះបីជានឹងខ្លាចជាត្រីក៏ដោយក៏ខ្ញុំត្រូវការនាងដដែលបងនឹងរៀបការជាមួយត្រីហ៎តើវាយ៉ាងម៉េចបងចង់ការពារអូនអស់មួយជីវិតបើជានេះមិនបាននៅសូមឲ្យមានជាតិក្រោយទៅចុះបងគ្រាន់តែចង់អូននៅរស់តែប៉ុណ្ណោះអូនអាចធ្វើបានទាំងអស់នាងចិត្តអស់ពេលហើយសិយុសិយុអូនកំខ្លាចអីបងនៅនៅជាមួយអូនពេលអូនខ្លាចទៅជាមនុស្សវិញពួកយើងនៅរៀបការជាមួយគ្នាណាដល់ពេលនោះបងប្រហែលជាចាស់ហើយហើយតើអូនថាមិនអីគឺបានហើយអូនមិនថាទេសិជា
ស៊ីយូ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 អរនេះសម្រាប់សិនតែនាងលជាវិញក្នុងពេលឆាប់ឆាប់នេះអរគុណលោកជិនហើយសេយូយើងទៅវិញពូជើងអញនៅជាមួយគ្នាបានរហូតហើយអរគុណលោកជិនលោកជាអ្នកណាខ្ញុំគឺដុំថ្មតើដុំថ្មតើអញគឺដុំថ្មពីពេលនេះតើខ្ញុំនឹងហៅអញថាដុំថ្មតើប៉ុន្តែមានលក្ខខណ្ឌបើមានគេមកសួរពីប្រវត្តិរបស់អញប្រាប់ពួកគេថាអញគឺជាប្អូនថ្លៃរបស់យើងអញស្ដាប់បានទេនាងបានដាក់ឈ្មោះឲ្យខ្ញុំមិនអាចទៅរួចទេដំថ្មតើជាកូនក្មេងតានាងនឹកចាំរបស់នេះបានទេនាងព្រមយកវាទេបើខ្ញុំប្រកល់នាងម្ដងទេខ្លួនផងដំថ្មតើឯងមិនត្រូវធ្វើឲ្យខ្លួនឯងមានរបួសទៀតទេនេះគឺសម្រាប់បងសម្រាប់ខ្ញុំឯងនេះជាស្នាដៃរបស់ឯងមិនក៏ឯងឲ្យវាតែអ្នកដទៃបែបនេះខ្ញុំមិនឲ្យវាធម្មតាទេវាសម្រាប់បងតែម្នាក់គត់ខ្ញុំឆ្លាក់វាសម្រាប់បងខ្ញុំមិនយកទេឯងគួរតែទុកវាបានល្អតែហេតុអីទេយាយមីង